្រមទាំងជាក្បូនចំឡងដល់ត្រើយមិនឲ្យសាបសូនរំទាំងភូផងក៏មិនរុញរាពេលរៀបឆ្លងមុនដោយឆ្លងសាគូម្ដាយសែនញាប់ញួរតង់ស្លុតមេតនីសູ່ទ្រាំក្តីទុកឈឺផ្សាព្រមគ្រាឲ្យតែបុតងាបានក្តីសង្សារគុណលោកទាំងពីរធំធេងពេកក្រៃប្រៀបបានជួបកូនក្រុមគ្នាចងចាំគំខានហើយគំនឹកស្មានទូជាងគុណព្រះសាហាគ្រុំគ្នាចងចាំគំខាន